ណាជាស្រ័យដោយសារអ៊ីនធឺណិតវា slow ដាច់ទៅចឹងបន្តសារជាថ្មីចឹងទៅក៏ព្រះសង្ឃព្រះអង្គលោកធ្វើនៅកិច្ចចេញវស្សាហ្នឹងក៏និមន្តមកដល់ក៏ចូលទៅថ្វាយអង្គមព្រះសម្មាសម្ពុទ្ធហ្នឹងក្នុងវត្តចេតពុនដល់ចូលទៅថ្វាយអង្គមទៅក៏ព្រះអង្គលោកសាកសួរតាមប្រវេណីបដិសន្ធារកិច្ចចំពោះភិក្ខុសង្ឃហ្នឹងហើយការដែលសួរភិក្ខុសង្ឃហ្នឹងគឺដោយហេតុពីរយ៉ាងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសួរក្នុងកិច្ចបដិសន្ធារៈហ្នឹងណាទី1លោកសួរថាតើភិក្ខុសង្ឃដែលព្រះអង្គគង់ចាំព្រះវស្សាក្នុងទីអាវាសហ្នឹងមានចង្ហាន់វាន់ចនអាចឆាន់គ្រប់គ្រាន់ដែរឬទេហើយមួយទៀតក៏លោកសួរទៀតថាតើភិក្ខុសង្ឃនោះព្រះអង្គគ្រប់គ្នាដែលគង់ចាំព្រះវស្សានៅក្នុងទីវត្តទីអារាមហ្នឹងតើមានសេចក្តីព្រមព្រៀងគ្នាដែរឬទេភិក្ខុសង្ឃទាំងអស់ហ្នឹងចេះស្រឡាញ់ចេះរាប់អានគ្នាមិនមានការឆ្លោះទាស់តែងគ្នាមិនមានកើតវិវាទទេឬក៏យ៉ាងណានឹងការសួរប្រពុតហ្នឹងគឺព្រះអង្គសួរដែរហេតុពីយ៉ាងហ្នឹងសួរភិក្ខុសង្ឃដែលទៅជួបហ្នឹងណានៅពេលហ្នឹងផតយៈភិក្ខុទាំង30រូបហ្នឹងក៏ទូលព្រះសម្មាសម្ពុទ្ធថាបើប៉ិតព្រះអង្គដល់ចម្រើនទូលព្រះបង្គំខ្ញុំព្រះអង្គទាំងអស់គ្នាសុខសប្បាយទេអាហារវាន់ចនក៏មិនខ្វះដែរឆាន់អាចត្មមសំគួរប្រព្រឹត្តទៅបានពួកយើងខ្ញុំព្រះអង្គទាំងអស់គ្នាមានសេចក្តីព្រមព្រៀងគ្នាល្អណាស់มันមានការទាស់ទែងខ្វែងគំនិតគ្នាมันមានអធិកោយទេព្រះអង្គប៉ុន្តែទូព្រះបង្គំទាំងអស់អង្គនេះគ្រាន់តែពិបាកក្នុងការធ្វើដំណើរធ្វើដំណើរផ្លូវឆ្ងាយមកជួបព្រះអង្គនឹងគ្រាន់តែធ្វើដំណើរមកនឹងគឺពិបាកណាស់ព្រះអង្គហើយទៅទឹកផងអីផងស្បង់ស្បាយត្រៃចីវរទុពលភាពពិបាកផងដល់អញ្ចឹងទៅបានប្រពុតលោកពិចារណាថាបើសិនជាតថាគតអនុញ្ញាតឲ្យភិក្ខុសង្ឃធ្វើនៅកឋិនថារកិច្ចក្រាលក្រងនៅស្បង់ស្បាយត្រៃចីវរទៅអនុញ្ញាតឲ្យធ្វើកឋិនកម្មនឹងទៅរមែងបានអានិសង្ឃ5ប្រការភិក្ខុសង្ឃនឹងមិនពិបាកក្នុងការយកនៅស្បង់ស្បាយត្រៃចីវរងាយស្រួលដល់អញ្ចឹងទៅបានព្រះអង្គលោកប្រកាសជំនុំសង្ឃហៅប្រសង្ឃសាវកទាំងអស់អង្គនោះមកជុំគ្នាថាមនាលភិក្ខុទាំងឡាយតថាគតនឹងអនុញ្ញាតឲ្យភិក្ខុទាំងឡាយធ្វើនៅកឋិនកិច្ចហើយនៅពេលដែលភិក្ខុសង្ឃធ្វើនៅកិច្ចក្រាលក្រងកឋិនរួចរាល់ហើយភិក្ខុនឹងអាចសម្រេចទៅជាអានិសង្ឃនៅពេលដែលក្រាលក្រងអនុមោទនាកឋិនរួចរាល់តាមវិន័យកិច្ចហើយនឹងបានសម្រេចអានិសង្ឃទាំងឡាយ5ប្រការនៅពេលនោះព្រះអង្គលោកថាអានិសង្ឃ5ប្រការហ្នឹងទី1ភិក្ខុសង្ឃដែលបានក្រាលក្រងកឋិននិងអនុមោទនាកឋិនហ្នឹងទី1គេហៅថាអនាមន្តចារោទី2គេហៅថាគណៈភោជនាងអសមាទានចារោយវតតចៃវរង្គយោចតតចៃវរបាតោទាំង5ហ្នឹងនិយាយជាភាសាខ្មែរយើងថាគឺភិក្ខុសង្ឃព្រះអង្គលោកនិមន្តទៅណាមកណាមិនចាំបាច់យកស្បង់ស្បៃត្រៃចីវរហ្នឹងទៅគ្រប់ទាំង3ទេអាចទុកដាក់សង្ឃគេដីនៅកន្លែងបានទៅតែស្បង់ចីវរក៏បានដែរមិនមានទោសទេមួយទៀតលោកអាចឆ
ឋានគណៈភោជនបានទី2ទី3គឺតាក់ទិនទៅលើការដែលភិក្ខុសង្ឃនិមន្តទៅណាមកណាមិនចាំបាច់លាភិក្ខុផងគ្នាណែក៏មិនមានទោសដែរតាមប្រវេណីភិក្ខុសង្ឃការណានិមន្តទៅណាមកណាមិនប្រាប់ជាប្រធេរៈឲ្យដឹងទេចេះតែទៅតាមទំនឹងចិត្តណែត្រូវអាបត្តិណែពេលដែលបានធ្វើកិច្ចកឋិនទៅណាមកណាតាមអធិស្ឋានមិនចាំបាច់លាភិក្ខុផងគ្នាក៏មិនមានទោសដែរដល់ទី4គឺអាចទុកដាក់នៅស្បង់ស្បៃត្រៃចីវរតាមតម្រូវការគ្រប់5ខែអានិសង្ឃកថានឹង5ខែអាចទុកដាក់តាមតម្រូវការតាមវិន័យភិក្ខុសង្ឃប្រើចីវរបានតែ2ប្រឡាស់ទេណាទុកកន្លងលើស10រាត្រីត្រូវទោសប៉ុន្តែបើសិនជាបានអានិសង្ឃកថានឹងហើយអាចទុកបាន15ខែនេះអានិសង្ឃនៃព្រះទ្រង់អនុញ្ញាតមួយទៀតអានិសង្ឃទី5គឺអត្តរេកលៀបសង្ឃលៀបដែលកើតឡើងក្នុងអាវាសដែលភិក្ខុចាំព្រះវស្សានឹងគឺភិក្ខុសង្ឃនឹងគឺមានសិទ្ធិទទួលដែលឡាយភិក្ខុដតីជាអកន្តកៈក្តីភិក្ខុដែលដាច់វស្សាក្តីមិនអាចបាននៅភិក្ខុលៀបនៃសង្ឃលៀបដែលកើតឡើងក្នុងទីអាវាសដែលភិក្ខុសង្ឃក្រាលក្រងអនុមោទនាកថានឹងទេនឹងអានិសង្ឃនឹងគឺមាន5ខែសម្រាប់ភិក្ខុនៅក្នុងពេលនោះពុទ្ធបរិស័ទភិក្ខុសង្ឃទាំងឡាយក៏បានអនុមោទនាតាមកិច្ចកថានដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់អនុញ្ញាតហើយក្នុងពេលនោះភិក្ខុសង្ឃកថានេះវាចែកចេញជា2ពុទ្ធបរិស័ទក៏អាចធ្វើកថាបានព្រះសង្ឃក៏អាចធ្វើកថាបានធ្វើបានដូចគ្នាអត់ទាស់ខុសអីទេព្រះសង្ឃដែលព្រះអង្គចង់ធ្វើកថាទៅវត្តណាក៏បានដែរដង្ហែទៅវត្តណាក៏បានដែរប៉ុន្តែកុំតដាសុំកថាដង្ហែមកវត្តខ្លួនឯងអានឹងអត់បានទេនេះវាខុសវិញប៉ុន្តែបើសិនជាដង្ហែកថាឧទាហរណ៍ថាអកថានៅមណ្ឌលខំសំណរនឹងហើយអាត្មាមានគំនិតចង់ផ្ដើមកថាទៅវត្តផ្សេងអាត្មាធ្វើទៅនាំយាយតាទៅក៏បានដែរអត់ទាស់ខុសអីទេប៉ុន្តែទាស់ខុសក្នុងវិន័យព្រះលោកហាមភិក្ខុសង្ឃមិនអាចដើរសុំកថាគេដើម្បីមកដង្ហែធ្វើកិច្ចក្រាលក្រងអនុមោទនាខ្លួនឯងបានទេភិក្ខុសង្ឃអង្គណាដើរសុំកថាគេកថានោះមិនឡើងទៅជាកថានេះកុំថាទៅដល់សុំសូម្បីតែធ្វើនិមិត្តដើម្បីឲ្យគេប្រគេនសពុទ្ធកថានឹងក៏មិនឡើងទៅជាកថាដែរកុំនិយាយទៅដល់ដាសំកថាគេនោះអត់ទេនឹងតាក់ទិនទៅលើប្រសងនឹងនេះជាកិច្ចវិន័យដែលឡែកក្នុងពេលនោះពុទ្ធបរិស័ទក៏បានចូលទៅក្រាបទូលព្រះសម្មាសម្ពុទ្ធសួរថាចុះបើទូលព្រះបង្គំជាកុហកទាំងអស់គ្នានោះចង់បំពេញបុណ្យកថាណទានតើបានដែរឬទេបានព្រះអង្គលោកអនុញ្ញាតថាមិនទាស់ខុសអីទេបើសិនជាអ្នកទាំងអស់គ្នាប្រាថ្នាបន់ប្រាថ្នាសេចក្តីសុខចង់បានយកនៅអានិសង្ឃក្នុងការបំពេញបន់កថាហ្នឹងនៅពេលនោះក៏បំពេញចោះណែបំពេញចោះនៅពេលហ្នឹងក៏ពុទ្ធបរិស័ទមានទាំងសក្ខ្យត្រកូលវេស្យៈព្រាហ្មណៈនាំគ្នាធ្វើកថាហើយក្នុងសម័យពុទ្ធកាលក្នុងគម្ពីរព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងថាអ្នកដែលធ្វើកឋិនចីវរមុនគេគឺបានដល់ព្រះបាទបសេនតិកោសលណែប្រយ័ត្នប្រយ័ត្នគេសួរបន់កឋិនហ្នឹងកើតពីពេលណាមកអ្នកណាធ្វើមុនគេខ្ញុំមិនដឹងទេធ្វើតែតាមគេប្រយ័ត្នគឺ
ព្រះបាទប្រសិនអតិកោសលបច្ច័យក្រុងសាវត្ថីព្រះអង្គធ្វើបុណ្យកឋិនមុនគេបំផុតកឋិនអជ័យវរហ្នឹងហ่ะដង្ហែកឋិនមុនគេបំផុតចាំហ្មងយាយចាំទេប្រយ័ត្នគឺសួរអ្នកណាធ្វើកឋិនមុនគេសម័យព្រះអញ្ចឹងត្រូវឆ្លើយថាប្រសិនអតិកោសលបច្ច័យក្រុងសាវត្ថីណាគឺធ្វើបុណ្យកឋិនទានមុនគេបានក៏កើតឡើងជាហោហែរហូតមកដល់បច្ចុប្បន្ននេះហើយនៅពេលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គលោកត្រាស់សម្ដែងថាពុទ្ធបរិស័ទដែលប្រាថ្នាធ្វើនៅអង្គកឋិនអជ័យវរហ្នឹងកាលណាធ្វើត្រូវតាមវិន័យកិច្ចហើយរមែងបាននៅអានិសង្ឃទាំងឡាយ5ប្រការនេះភិក្ខុសង្ឃបានអានិសង្ឃ5ដែរពុទ្ធបរិស័ទក៏បានអានិសង្ឃ5ដែរដូចគ្នាប៉ុន្តែគ្រាន់តែថាអានិសង្ឃពុទ្ធបរិស័ទវាខុសពីអានិសង្ឃរបស់ភិក្ខុសង្ឃអានិសង្ឃរបស់ភិក្ខុសង្ឃមានអានិសង្ឃត្រឹមតែ5ខែទេញាតិញោមពុទ្ធបរិស័ទតែ5ខែទេប៉ុន្តែបើអានិសង្ឃរបស់ពុទ្ធបរិស័ទអ្នកធ្វើកឋិនទាននេះលោកថាបានអានិសង្ឃអស់រាប់កាប់ឯណោះច្រើនណាស់អន្តុលទៅក្នុងសង្សារជាតិរាប់អសង្ខ័យជាតិឲ្យផលបត់ណាតាមឲ្យផលខុសពីប្រសង់បើនិយាយទៅបានបន់ច្រើនញៀមប្រសង់ពុតបោសាទអញ្ចឹងអានិសង្ឃរបស់ទាយុទាយិកាដែលធ្វើបន់កឋិនហ្នឹងលោកថាមាន5ប្រការទី1សរុបតាណែអ្នកដែលធ្វើបន់កឋិនឲ្យនៅសម្ពុតស្បងស្បាយត្រៃចីវរហ្នឹងលោកថាកើតក្នុងជាតិណាណាមានរូបល្អណែទី2សវណ្ណតាមានរូបល្អហើយមាននៅពណ៌សម្បត្តិល្អណែសវណ្ណតាដល់តែទី3សុសន្ធានាកើតក្នុងកំណើតទៅជាតិមុខគឺរមែងមានទ្រង់ទ្រាយល្អហើយថាកើតត្រូវខ្នាតកើតមានរូបរាងគ្រប់គ្រាន់អត់ខ្វះហើយអាហ្នឹងមកបច្ចុប្បន្នថា full ហ្មងពេញហ្មងវាអត់កលាស់អីពាក់កដាល full ទេឥឡូវស្គាល់ពាក់កដាល full ទេហើយនិយាយបានតែកើតមកច្រមុះវាមិនស្មើវាវាចភ្នែកចលាវថ្មិញចពើសដូចយ៉ាក់អញ្ចឹងភ្នែកឲ្យលៀនអាហ្នឹងគេហៅថាវាមិន full វាមិនពេញវាមិនគ្រប់លក្ខណៈជើងស្បាត់ម្ខាងដៃក្ងែងក្ងង់អីចឹងទៅអាហ្នឹងវាមិនគ្រប់លក្ខណៈជួនកាលទៅរូបល្អពណ៌សម្បល់ល្អប៉ុន្តែត្រង់ត្រីហ្នឹងមិនល្អជួនកាលទៅជ្រុះសក់អលីងចឹងទៅក៏មានដែរអានេះបានន័យថាវាមិនគ្រប់លក្ខណៈអញ្ចឹងអ្នកដែលបំពេញបន់កឋិនហ្នឹងព្រះសម្មាសម្ពុទ្ធលោកថាកើតមានត្រង់ត្រីល្អម្រាមដៃម្រាមជើងសលូនស្អាតល្អនេះពេញបរិបោពណ៌សម្បល់ក៏ល្អដូចនាងសង្កមត្តាអញ្ចឹងណានាងសង្កមត្តាបានថ្វាយស្បង់ស្បាយត្រៃចីវរសម្ពុទ្ធហ្នឹងដល់ភិក្ខុដែលជាព្រះបច្ចេកពុទ្ធហ្នឹងអានិសង្ឃហ្នឹងកើតមកហ្នឹងបានសម្រាប់ជាមហេសីរបស់ស្ដេចចាក់ហើយនាងមានរូបល្អល្អះទៀតនាងសង្កមត្តាណាជាមហេសីស្ដេចដែលអានិសង្ឃធ្វើនៅសម្ពុទ្ធណាជាទៀនហ្នឹងហើយក្នុងកពីលោកថានាងហ្នឹងស្អាតស្អាតត្រង់ថាដៃជើងនាងអត់មានកលៈទេវាសលូនទៅតាមងម្រាមដៃម្រាមជើងយើងធម្មតាមានថ្នាំងមានកលៈដៃជើងរបស់នាងសង្កមត្តាអត់ទេសលូនសលូនតាមងស្អាតតាមងនេះស្អាតមែនតើ
ដូចជាស្រីសួរអញ្ចឹងស្អាតណាស់ត្រង់ត្រីលក្ខណៈល្អហ្នឹងអញ្ចឹងអ្នកដែលចង់បានរូបប៉ុន្តែចង់បានស្អាតល្មមល្មមបានហើយកុំចង់ស្អាតខ្លាំងពេកប្រយ័ត្នលប់គេលប់ឯងអស់មានតាអ្នកអាក្រក់ពេកក៏មិនស្រួលអាល្អពេកក៏មិនកើតដែរណាស្អាតល្មមល្មមបានហើយតែស្អាតខ្លាំងពេកនាំទុកដាក់ខ្លួនទៅចាស់ចាស់ថាស្អាតពេកច្រើនអាភ័ព្វណាយាណាអាត្មាក៏មិនចង់ស្អាតពេកដែរខ្លាចយ៉ាប់យើងដែរចង់ល្មមល្មមបានហើយណានិយាយៗអញ្ចឹងហ៎កុំចង់ស្អាតដូចនាងអាមាតន់តៃសាធ្វើបន់នាងហ្នឹងប្រាថ្នាស្អាតអក្រក់អក្រៃយាណាធ្វើបន់ឲ្យកើតជាតិណាណាមានរូបមានពណ៌សម្បុរស្អាតល្អឲ្យតែប្រោះឃើញឈួតហ្មងនេះប្រាថ្នាលប់អញ្ចឹងនាងអាមាតន់តៃហ៎ដំបងឡើយកើតជាអ្នកក្រដល់តែពេលទៅកម្មវិធីបន់ដូចបច្ចុប្បន្នគេថាបន់ចូលឆ្នាំសម័យដើមគេថាបន់អ្នកខត្តរិកបន់ប្រចាំឆ្នាំប្រចាំភូមិដល់តែនាងហ្នឹងទៅសុំសម្ពុតអំពីម្ដាយដើម្បីទៅបន់គេម្ដាយថាកូនហើយតកូលយើងអ្នកក្រណាស់តើបានសម្ពុតល្អអីឲ្យកូនកូនចង់បានទៅសម្ពុតល្អហើយម្ដាយមានសម្ពុតអីល្អឲ្យដល់អញ្ចឹងនាងហ្នឹងក៏តូចចិត្តហាក់តែឯងវាក្រអញ្ចឹងរកសម្ពុតល្អគេប្រើមកកើតអញ្ចឹងអញទៅស៊ីឈ្នួលគេដូចបច្ចុប្បន្នអ្នកថាចង់បានលុយខ្លួនឯងមិនបាច់ពឹងម៉ែឲ្យទៅធ្វើការយកលុយខ្លួនឯងចាយវិញគ្រាន់ជាងដល់នាងហ្នឹងទៅធ្វើការស៊ីឈ្នួលគេបានទ្រព្យសម្បត្តិផងបានសម្ពុតល្អផងបានមកហើយក៏ចៃដន្យសម័យកាលហ្នឹងនាងហ្នឹងមិនទាន់គិតរឿងធ្វើបន់ទេកត្តាបានសម្ពុតមកហ្នឹងគឺស្លៀកពាក់កាត់សម្ពុតកាត់ខោកាត់អាវឲ្យបានល្អឲ្យវាលយឆាយគេក្នុងការរស់នៅហើយដល់អញ្ចឹងក្នុងពេលហ្នឹងក៏នាងធ្វើដំណើរស៊ីឈ្នួលគេបានប្រាក់កម្រៃបានសម្ពុតឲ្យអស់ហើយមកតាមផ្លូវវាចៃដន្យព្រះបច្ចេកពុទ្ធព្រះអង្គលោកទៅស្រង់ទឹកនៅនឹងស្រះហើយដាក់សម្ពុតនៅនឹងច្រាំងចៃដន្យនេះចោលវាលួចសពុតស្បងស្បាយត្រៃជីវរលោកអស់ទៅហើយដល់លោកឡើងពីស្រង់ទឹកមកវិញបាត់អស់លីងដល់តែបាត់អស់ទៅមានអីស្លៀកបើគេលួចអស់ហើយស្លៀកស្លឹកឈើបាត់បាំងដល់អញ្ចឹងទៅនាងហ្នឹងក៏ឃើញក៏សួរជីចោអាចែលមកពីណាពីណីគ្មានខោគ្មានអាវគ្មានសពុតទេថាអ្នកបួសដូចជាមិនចំអ្នកបួសនាងក៏សួរដល់តែសួរទៅបានលោកថាងអាត្មាជាប្រសង់ទេបាសិកាប៉ុន្តែអាត្មាទៅស្រង់ទឹកក្នុងស្រះមិនដឹងជាអ្នកណាទេលួចស្បងស្បាយត្រៃជីវរអាត្មាអស់ទៅអត់អីស្លៀកស្លៀកស្លឹកឈើហ្នឹងទៅដល់អញ្ចឹងទៅបាននិយាយនឹងថាចុះអាចោណាក៏ចិត្តអាប់ប្រៃសំបីតែរបស់លោកក៏លួចដែរអញ្ចឹងអញបានបន់ប្រសាណាណាបានបន់ប្រសាណាដល់អញ្ចឹងគិតក្នុងចិត្តថាអញនឹងប្រកេនចៃវរធ្វើជាសម្ពុតដល់លោកឲ្យលោកយកទៅធ្វើចៃវរព្រោះសម្ពុតបានមកធំដែរបានមកធំដែរទៅថ្មឆាប់អស់ដល់ដោ2 3ដងអីហើយដល់អញ្ចឹងនាងហ្នឹងក៏នឹកឃើញថាពីជាតិមុនប្រហែលជាខ្លួនឯងមិនបានធ្វើសម្ពុត
ឲ្យទៅជាទៀនបានកើតជាតិនឹងមករូបវាមិនសូវស្អាតហើយមួយទៀតពណ៌សម្បុរក៏វាមិនសូវល្អកើតមកសម្ពុតខោអាវមិនសូវមានស្លៀកពាក់ល្អអង្គេមកពីជាតិមុនមិនសូវមានពូជបន់អញ្ចឹងអញគិតធ្វើបន់ហើយក៏កាត់សម្ពុតនឹងជាពីរផ្នែកមួយផ្នែកទុកស្លៀកខ្លួនឯងមួយផ្នែកប្រគេនដល់បច្ចេកពុទ្ធដើម្បីធ្វើជាចៃវរអញ្ចឹងហើយបានសម័យចៃវរពីមុនញាតិញោមពុទ្ធបរិស័ទអត់មានខ្នាតអត់មានខ្ទង់ទេលាតតេដោយសពុទ្ធយើងអញ្ចឹងព្រោះតែចោលវាលួចហ្នឹងឯណាបានប្រះលោកឲ្យអង្គន់តអស់កាត់ជាកណាត់កណាត់ហើយមកដេភ្ជាប់មកវិញប៉ុណ្ណឹងហើយនៅមានចោលលួចទៀតណាមូលហេតុអញ្ចឹងបានមានញាតិញោមខ្លះសួរចោលចំពោះលោកនោះក៏អញ្ញាញ៉ៃមិនក្បោក្បាច់ច្រើនមិនថាពីដើមឡើយមកនឹងគឺសពុតលៀតតទេទេគ្រាន់តែពណ៌អមចត់ពណ៌ខ្លឹមខ្នៅនោះប៉ុន្តែអត់មានកាត់អីទេដល់តែចោលនឹងបើចេះតែលួចពេកចុះមិនមែនផ្ទាំងតូចតូចឯណាស្បង់ស្បាយត្រៃចវរលងកាត់ក៏អើបាន4 5អ្នកស្លៀងដល់អញ្ចឹងចោលលួចដល់អញ្ចឹងទៅបានមានពុទ្ធបញ្ញត្តិនឹងឲ្យកាត់ជាខ្ទង់មានកុសិអតកុសិមានអនុវត្តមានមណ្ឌលអធមណ្ឌលមកតាមវិន័យនឹងដើម្បីកុំឲ្យចោលលួចតទៅទៀតហើយដល់ពេលហ្នឹងនាងហ្នឹងក៏កាត់ប្រគេនលោកហើយក៏ធ្វើសេចក្តីប្រាថ្នាបថេរៈក៏យកទៅស្លៀកភ្លាមភ្លាមទៅនាងក៏ប្រាថ្នាកើតជាតិណាណាហ្នឹងសុំកុំឲ្យកើតក្នុងតកូលដែលក្រលំបាកសូមឲ្យកើតក្នុងតកូលដែលមានទ្រព្យធនធានមួយទៀតដល់អំណាចនៃទានគឺសម្ពុតហ្នឹងសូមឲ្យទៅអនាគតជាតិសូមឲ្យខ្ញុំជាស្រីមានរូបល្អស្អាតគ្រប់លក្ខណៈហើយកាលណាបរោះណាឃើញហើយសូមឲ្យវង្វេងត្មងមិនអាចទប់អារម្មណ៍ទប់ស្មារតីបានប្រាថ្នាអញ្ចឹងនេះហ្នឹងហើយបច្ច័យកពុទ្ធក៏ប្រាថ្នាអញ្ចឹងទៅក៏ថានាងប្រាថ្នាយ៉ាងណាក៏សូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាអញ្ចឹងទៅហើយដល់តែពេលនាងនឹងធ្វើទៀនប៉ុណ្ណឹងហើយអស់ជីវិតទៅទៅកើតឋានសួគ៌ទៅស្លាប់មកវិញទៅកើតក្នុងតកូលសទ្ធិតកូលអ្នកមាននៅតកូលសទ្ធិអ្នកមានហើយចាប់តាំងពីដឹងក្តីមកនាងនឹងមានរូបល្អណាស់ពណ៌សម្បុរក៏ល្អត្រង់ត្រីក៏ល្អដល់អញ្ចឹងទៅមាតាបិតាញាតិរបស់ខ្លួននឹងក៏ដាក់សន្និមត់នាងឧមាតន្តីគឺប្រែមកថាស្រីដែលធ្វើឲ្យគេវង្វេងណែវង្វេងព្រោះឃើញព្រោះរូបដល់តែស្អាតខ្លាំងពេកទៅឪពុកនឹងគិតថានាងនេះមិនស័ក្តិសមជាមួយនឹងសាមញ្ញជនធម្មតាទេសមធ្វើជាមហេសីស្ដេចទើបស័ក្តិសមព្រោះនាងនឹងស្អាតណាស់រោគស្ត្រីឯណាដែលស្អាតជាមួយគ្មានទេដល់អញ្ចឹងទៅក៏ទូលដំណឹងទៅស្ដេចដល់តែទូលដំណឹងទៅស្ដេចហ្នឹងស្ដេចហ្នឹងក៏មិនទាន់យកនាងទៅតែងតាំងធ្វើជាអគ្គមហេសីភ្លាមភ្លាមទេក៏ប្រើរាជអាមាត្យ4អ្នកឲ្យមកមើលតើនាងហ្នឹងស្អាតពិតប្រាកដដូចគេថាឲ្យអត់ហើយនាងហ្នឹងវាសមលក្ខណៈធ្វើជាអគ្គមហេសីឲ្យអត់ក៏ចាត់អាមាត្យទៅហើយនិយាយពីអាមាត្យទៅដល់ផ្ទះនាងហ្នឹងហើយដែលស្ដេចចាត់មកបឋាននាងហ្នឹងស្អាតល្អគ្រប់លក្ខណៈហើយមកប្រាប់យើងយើងនឹងនាំឲ្យដង្ហែទៅវាំងដើម្បីអភិសេកជាមហេសីហើយដល់ពេលអាមាត្យ4អ្នកហ្នឹងមកដល់ផ្ទះឪពុករបស់នាងឧមាតន្តីហ្នឹងហៅកូនហ្នឹង
ឲ្យរៀបចំបាយទឹកនំចំណីនឹងយកមកជូនជាតបដិសន្ធារៈជាការគោរពនិយាយពីអាមាត4នាក់ហ្នឹងសប្បុរសពុទ្ធបរិស័ទនៅពេលណាដែលឃើញនាងអាមាតតន់តៃចេញមកជំរាបសួរគោរពលើកបាយមកដាក់នៅនឹងស្ពកនៅនឹងមុខខ្លួនឯងដើម្បីឲ្យពិសាហ្នឹងណាគ្រាន់តែចាប់ឃើញនាងអាមាតតន់តៃពេលណាវិញគ្រប់គ្នាអស់ហ្មងវិញអាមាត4នាក់ហ្នឹងមកវិញអាមាត1គេឲ្យហូបបាយមិនហូបបាយយកបាយទៅញុកទៅជាណាអាមាត1ទៀតយកទៅញុកឃ្លៀវាវង្វេងឲ្យឡៃទៅជាប់វាស្អាតពេកនាងហ្នឹងហើយនាងហ្នឹងវាប្រាថ្នាឲ្យតែបរោះណាឃើញគឺវង្វេងហ្នឹងហ្មងលើកលែងតែ3ដាគឺឪពុកខ្លួនឯងមួយឯងបើក្រៅពីហ្នឹងឲ្យតែបរោះណាក៏ដោយឲ្យតែឃើញនាងគឺมันអាចទប់ចិត្តទប់អារម្មណ៍បានវង្វេងហ្មងលើកលែងតែឪពុកបង្កើតតែមួយឯងនៅពេលណាអាមាតខ្លះក៏សវ៉ាតោកអញ្ចឹងតោះនាងនឹងឃើញចប់មនុស្សឈួតពីណាមកស្ដាច់ចាត់មនុស្សលបឈួតឈួតអីមកពីណាដេញចេញទៅលើផ្ទះហ្នឹងណាដល់តែដេញចេញទៅលើផ្ទះទៅភ្ញាក់ខ្លួនឡើងមកវិញខ្មាស់គេដល់តែខ្មាស់គេមិនហ៊ានទៅប្រាប់ស្ដាច់តែនាងនឹងស្អាតទេព្រោះខ្លាចស្ដាច់យកទោសថាឯងមកវាធ្វើអនាចារប្រេះផ្ដាសក៏ត្រឡប់សេចក្ដីថានាងនឹងជាស្រីចង្រៃជាស្រីកាកណីវាមិនសមនឹងព្រះអង្គទេស្ដាច់នោះលឺចឹងទៅក៏នៅស្ងៀមទៅក៏មិនវល់ទៅក្រោយមកនាងនឹងក៏បានជាប្រពន្ធរបស់សេនាបតីរបស់ស្ដេចហ្នឹងណាហើយរឿងហ្នឹងវែងគាត់លើកនឹងបន្តិចតែប៉ុណ្្នឹងឯងគាត់ថាអញ្ចឹងបណ្ដាធ្វើបន់ប្រាថ្នាអីក៏ប្រាថ្នាទៅចោះប៉ុន្តែកុំឲ្យប្រាថ្នាដល់លប់ខ្លាំងពេកវាមិនកើតទេប្រាថ្នាដល់ឲ្យគេឈួតគេអីអញ្ចឹងអត់ហើយប្រាថ្នាកើតជាតិណាណាឲ្យគេស្រឡាញ់ងប់អីនេះខ្លះអញ្ចឹងប៉ុន្តែអញប្រាថ្នាជាតិណាណាសុំឲ្យអាតាហ្នឹងស្រឡាញ់ងប់តែមួយហ្នឹងហើយលែងតែចឹងហ្នឹងងប់ហើយកុំប្រាថ្នាអីចឹងពេកណាឲ្យយាយហ្នឹងឲ្យងប់តែខ្ញុំមួយទៅបានហ្នឹងមិនបាច់ប្រាថ្នាអីចឹងតែយើងល្អមិនបាច់ឲ្យគេងប់គេងប់ទៅឯងមិនបាច់ចាំទៅប្រាថ្នាអីទេណាយាយណាណាយាយយាយហ្នឹងចឹងហ่ะព្រោះបន់ហ្នឹងវាតាក់តែងទៅឯងហើយយើងមិនបាច់ប្រាថ្នាឲ្យដល់ប៉ុណ្្នឹងពេកទេហើយទោះបីយើងមិនប្រាថ្នាក៏បន់នឹងវតៈតែងនេះធ្វើបន់ប្រាថ្នាប៉ុណ្ណេះទៅសូមឲ្យបានរួចចាកទុកទៅបើយើងមិនទាន់រួចចាកទុកក៏យើងកើតក្នុងសង្សារជាតិនឹងក៏វាបានសុខសពបែបយ៉ាងទៅហើយកុំប្រាថ្នាឲ្យវហុហេតុពេកអាហ្នឹងអញ្ចឹងអញ្ចឹងអានេះគេហៅថាអំណាចនៃអានិសង្ខបន់គេហៅថាឲ្យនៅសម្ពុតគេហៅថាសុសន្ធានាហើយដល់តាទី4អានិសង្ខអ្នកធ្វើបន់កឋិននោះលោកថាគឺរមែងបានជាស្ដាច់ចក្រពត្តរាធិរាជបើសិនជាបរោះស្ត្រីអាចមានឧបនិស្ស័យជាអគ្គមហេសីនៃស្ដេចអានឹងបន់នៃការធ្វើសម្ពុតកថានឹងដល់តាទី5អានិសង្ខគឺអេហិភិក្ខុបពជាអ្នកដែលបានបំពេញការធ្វើបន់កថានទាននេះលោកថាទៅអនាគតជាតិចុងក្រោយនឹងកើតទាន់ប្រពុតត្រាស់ដឹងហើយនឹងបានបួសជាអេហិភិក្ខុបានន័យថាភិក្ខុដែលកើតឡើងបួសដោយឯងឯងមិនចាំបាច់មានស្បង់ស្បៃត្រៃចីវរពីទីផ្សារមកបួសទេហើយបួសក្នុងសំណាក់ប្រពុតផ្ទាល់ផ្ទាល់ភិក្ខុដែលជាអេហេភិក្ខុនិងភិក្ខុធម្មតាខុសគ្នាយ៉ាងម៉េចយើងសួរត្រង់ហ្នឹងតិចភិក្ខុវាមានភិក្ខុនិងអេហេភិក្ខុនេះសម័យព្រះហ៎ភិក្ខុនឹងវាខុសគ្នាយ៉ាងម៉េចអាត្មាបញ្ជាក់ឲ្យច្បាស់បន្តិចញាតិញោមណាអេហេភិក្ខុនឹងបានន័យថាភិក្ខុដែលបួស
ក្នុងសំណាក់ព្រះពុទ្ធផ្ទាល់តែម្ដងអត់មានអ្នកណាមកបំពុះបានទេគឺមានតែព្រះពុទ្ធទើបអាចបួសបានអ្នកដែលក្រៅពីព្រះពុទ្ធហ៊ានតែបំពុះនឹងបែកក្បាល7%អីអត់បានទេលុះត្រាតែព្រះពុទ្ធព្រះអង្គជាអ្នកបំពុះទៅបានអញ្ចឹងបានន័យថាអ្នកដែលធ្វើបុណ្យកឋិនហ្នឹងណាគឺតើអនាគតជាតិនឹងបានបួសក្នុងសំណាក់នៃព្រះពុទ្ធអង្គណាមួយព្រះអង្គបួសបំពុះដោយផ្ទាល់ហើយស្បងស្បៃត្រៃចីវរហ្នឹងมันចាំបាច់ទៅទិញផ្សាយទេគ្រាន់តែប្រាថ្នាអ្នកចូលជាអេហេភិក្ខុប្រព្រឹត្តព្រហ្មចរិយធម៌ក្នុងសាសនានៃសាសនាតថាគតចុះទៅជាអ្នកបួសឯងហ្មងស្បងស្បៃត្រៃចីវរកោតឯងអស់សក់អស់អញ្ចឹងទៅដល់ឯងជាអ្នកបួសបាបអីមានសពគ្រប់នេះអានិសង្ឃហើយបើស្ត្រីស្ត្រីក៏បានអានិសង្ឃបួសជាភិក្ខុនៃមានឧបនិស្ស័យបានសម្រេចទៅជាព្រះអរហន្តនៅក្នុងសាសនាប្រពុតអង្គណាមួយដែរនេះគេហៅថាអានិសង្ឃបណ្ឌកថារបស់ញាតិញោមពុទ្ធបរិស័ទដែលបានបំពេញហ្នឹងអានិសង្ឃកថាហ្នឹងណាសម្រាប់ញាតិញោមពុទ្ធបរិស័ទដែលខុសពីប្រសង់ហើយប្រយោជន៍បណ្ឌកថាហ្នឹងយើងធ្វើដើម្បីប្រយោជន៍អីខ្លះឥឡូវអានិសង្ឃជំរាបជូនណាយប៉ុន្តែឥឡូវនិយាយពីប្រយោជន៍បច្ចុប្បន្នវិញឥឡូវនិយាយពីអានិសង្ឃទៅប្រាក់លោកទៅជាតិខាងមុខរួចហើយឥឡូវនិយាយពីប្រយោជន៍ក្នុងបច្ចុប្បន្នតើធ្វើបុណ្យកឋិនហ្នឹងដើម្បីប្រយោជន៍អីក្នុងបច្ចុប្បន្ននេះបានជានាំគ្នាខំប្រឹងធ្វើថាប្រយោជន៍ទី1គេហៅថាសាមគ្គីរវាងពុទ្ធបរិស័ទព្រោះបុណ្យកឋិននេះគឺមានតែសម្រាប់អ្នកគោរពកាន់ពុទ្ធសាសនាទេបើមានបុណ្យកឋិនហ្នឹងក្រៅពីហ្នឹងមិនមានទេអញ្ចឹងបុណ្យកឋិននេះក្នុងគោលបំណងធ្វើទី1គឺការសាមគ្គីរវាងពុទ្ធបរិស័ទនិងទីវត្តទីអារាមជាមួយនឹងភិក្ខុសង្ឃទី2ដើម្បីទ្រទ្រង់សាសនាព្រោះវិន័យកិច្ចនៅក្នុងកឋិននេះបុណ្យកឋិននេះគឺជាវិន័យកិច្ចចាំហើយអញ្ចឹងកាលណាដែលយើងធ្វើបុណ្យកឋិននេះឈ្មោះថាយើងបន្តអាយុកាលនៃព្រះពុទ្ធសាសនាព្រោះពុទ្ធសាសនាតាំងនៅបានអាស្រ័យវិន័យវិនយោសាសនាសមូលังណែវិន័យជាឫសគល់ពុទ្ធសាសនាធ្វើបន់កថានេះគឺតាក់ទិនទៅលើព្រះវិន័យសុទ្ធហើយត្រត្រង់វិន័យដើម្បីឲ្យភិក្ខុសង្ឃបួសនៅក្នុងព្រះពុទ្ធសាសនារស់នៅជាសុខមិនមានសេចក្តីលំបាកឲ្យលោកខំប្រឹងសិក្សាគោរពប្រតិបត្តិធម៌អាសិក្ខាវិន័យយើងឈ្មោះថាជាអ្នករួមចំណែកត្រត្រង់បន្តអាយុកាលនៃព្រះពុទ្ធសាសនានេះជាប្រយោជន៍ពុទ្ធបរិស័ទប្រយោជន៍មួយទៀតគឺក្នុងការចូលរួមកសាងទីវត្តទីអារាមដើម្បីជាទីសិក្សារៀនសូត្របណ្ដោះបណ្ដាលផ្នែកពុទ្ធិផ្នែកបដិបត្តិនៅក្នុងព្រះពុទ្ធសាសនាមួយទៀតរួមចំណែកក្នុងការកសាងសង្គមជាតិរបស់យើងព្រោះបណ្ឌកថានេះការធ្វើបណ្ឌកថានេះក្រៅពីប្រសង់លោកបានក្រាលក្រងសម្ពុតកថានឲ្យរាល់ថវិកាដែលញាតញោមពុទ្ធបរិស័ទរួមគ្នាជាសាមគ្គីមកនេះសល់ទាំងអាមាមានតម្កល់ទុកត្រត្រង់ទីវត្តទីអារាមដើម្បីកសាងនៅទីសនាសនៈត្រត្រង់ការសិក្សារៀនសូត្ររបស់ព្រះភិក្ខុសង្ឃនេះជាការរួមចំណែកមួយទៀតរួមចំណែកអីរួមចំណែកកាត់បន្ថយនៅសេចក្តីអាក្រក់ក្នុងសង្គមមនុស្សក្នុងសង្គមកាលណាធ្វើសេចក្តីល្អច្រើនវាកាត់បន្ថយមនុស្សធ្វើសេចក្តីអាក្រក់
ព្រោះកាលណាដែលយើងជុំគ្នាធ្វើសេចក្តីល្អមានបុណ្យមានកុសលជាប់តាមខ្លួនទាំងយាយទាំងតាទាំងកូនទាំងចៅឃើញទេបុណ្យកឋិនមកឲ្យទាំងម្ដាយទាំងឪពុកទាំងជីដូនទាំងជីតាហៅមកជុំគ្នាអញ្ចឹងវាកាត់បន្ថយនៅសេចក្តីអាក្រក់របស់ខ្លួនឯងផងវាកាត់បន្ថយសេចក្តីអាក្រក់របស់មនុស្សជាតិផងមិនដូចយើងយល់ថាធ្វើបុណ្យអត់ប្រយោជន៍អីទេមិនមែនធ្វើបុណ្យដើម្បីកាត់នៅសេចក្តីអាក្រក់ណាដើម្បីរក្សានៅសេចក្តីល្អត្រត្រង់សេចក្តីល្អទាំងអស់គ្នានេះធ្វើបុណ្យនេះជាប្រយោជន៍អញ្ចឹងកាលណាមនុស្សយើងមានសេចក្តីល្អច្រើនវាមានសេចក្តីសុខសន្តិភាពច្រើនហើយខ្លួនយើងក៏បានសុខកូនចៅយើងក៏បានសុខជាមនុស្សមិនប្របាក់នឹងការនិយាយមិនជាមនុស្សដែលរស់នៅដោយសេចក្តីភ័យខ្លាចទេកាលណាមានសេចក្តីល្អជាទីពឹងរស់នៅមិនភ័យមិនខ្លាចមិនតក់ស្លុតទេនឹងអានិសង្ឃនៃការបំពេញបុណ្យកឋិននឹងប្រយោជន៍នៃបុណ្យកឋិននេះញាតិញោមពុទ្ធបរិស័ទដែលយើងបានបំពេញបុណ្យកឋិនទានហ្នឹងគឺខ្លឹមសារអញ្ចឹងហើយមួយទៀតរឿងបុណ្យកឋិននេះទៀតសោតអាត្មាជំនាញជូនបន្តិចព្រោះនៅមន្ទិលសង្ស័យថាធ្វើបុណ្យកឋិនហ្នឹងតើត្រូវមានលុយប្រមាណមិនធ្វើបុណ្យកឋិនកើតហើយធ្វើបុណ្យកឋិនហ្នឹងអ្នកខ្លះនៅតែមិនអស់ចិត្តអារឿងថាក្មេងក្មេងទូលត្រៃហែកឋិនបានថាទូលត្រៃហែកឋិនបើអ្នកពោះធំទូលបានទេខ្លាចអាលូតកូនណែបើទៅអញ្ចេះខ្លះថាក្មេងក្មេងទូលត្រៃរស់ស៊ីដាក់អាយុខ្លីណាវាសិតតែមានរឿងថាអញ្ចឹងតើវាពិតប្រកបឬអត់ទេថាទេក្នុងវិន័យក្នុងក្បួនច្បាប់វាអត់មានពាក្យទាំងអស់ហ្នឹងផងបាទអាត្មាថាមិនដឹងអ្នកណាអ្នកបកកើតពាក្យទាំងអស់ហ្នឹងមកណាណាមិនដឹងអ្នកណាអ្នកថាអញ្ចឹងមកហើយចេតថាតតគ្នាមកហ្នឹងវាអត់មានកលែងណាដែលបច្ចៈច្បាស់ក្បួនច្បាប់ក៏មិនមានឃើញថាអញ្ចឹងក្នុងច្បាប់ពពុតក៏អត់មានក្នុងច្បាប់ក្នុងច្បាប់បុរាណក៏វាអត់មានអានេះវាច្បាប់មាត់ណាអាតែច្បាប់ថាវាអត់មានច្បាប់ចែងនៅក្នុងពុទ្ធវិន័យវាអត់មានវាអត់មានត្រង់ថាទូលកឋិនអ្នកមានផ្ទៃពោះពូលទូលកឋិនកើតទូលត្រៃហែកើតវាអត់មានទេហើយក្មេងក្មេងក៏អត់មានថាទូលត្រៃហែកឋិនបានក៏ដូចជាអត់មានលោកបានពោលសម្ដែងថាអ្នកណាក៏អាចហែកឋិនបានដែរចាស់ក៏ដោយក្មេងក៏ដោយកំឡោះក៏ដោយកំមុំក៏ដោយយាយក៏ដោយតាក៏ដោយអ្នកមានប្តីក៏ដោយអ្នកគ្មានប្តីក៏ដោយអ្នកមានប្រពន្ធក៏ដោយអ្នកគ្មានប្រពន្ធក៏ដោយទូលបានទាំងអស់សំខាន់ឲ្យតែមានពេលវេលាទូលមានពេលវេលាហែបានតើគាត់មានទាស់ខុសណែធ្វើបន់ពីក្មេងដល់កើតជាតិមុខទៅបានសេចក្តីសុខពីក្មេងតែចាំចាស់ធ្វើបន់អាហ្នឹងដល់ចាស់បានសុខបន្តិចងាប់បាត់យើងឃើញមនុស្សយើងកើតមកខុសគ្នាទេមនុស្សខ្លះតាំងពីកើតតើអាចិតស្លាប់ថាវេទនានឹងវេទនាសុខអាចិតស្លាប់បន្តិចងាប់បាត់បណ្ដោយយល់ទេអាហ្នឹងមកដល់ពីក្មេងរហូតអត់បានធ្វើបន់អីទេដល់តែចាស់បានធ្វើបន់ដល់អញ្ចឹងបានសុខបន្តិចស្លាប់បាត់ដូចអ្នកខ្លះខំប្រឹងរស់ស៊ីអើយរស់ស៊ីអត់មានអត់បានដល់តែរៀងចាស់បន្តិចមករស់ស៊ីបានឡើងបន្តិចមិនតាន់បានផ្ទះនៅធ្វើផ្ទះមិនតាន់ហើយងាប់បាត់ចោលផ្ទះហ្នឹងបាត់យើងឃើញទេអាហ្នឹងដោយសារអីដោយសារថាធ្វើបន់ចាស់ហើយបានធ្វើបន់មានបានអីអូដល់ខ្លះទៀតកើតមកពីក្មេងចឹងមកប្របាក់ប្របិនវេទនាកំសត់កំរប៉ុន្តែដល់ធំពេញវ័យមក
ស្រាប់តែមានសេចក្តីសុខរហូតដល់អាចាស់ស្លាប់យើងឃើញមនុស្សយើងអាហ្នឹងមកដល់ពីគេកើតមកហ្នឹងពេញវ័យធំនឹងក្តីគេធ្វើបន់រហូតចឹងទៅបន់ហ្នឹងជួយសុខរហូតទៅដល់ស្លាប់ចឹងទៅអូមានអ្នកខ្លះទៀតតាំងពីកំណើតយើងឃើញអ្នកខ្លះតាំងពីថ្ងៃកើតទល់ថ្ងៃស្លាប់ថាមិនដែរជួបពាក្យថាពិបាកវេទនាអីមិនខ្ចទេវាសឹងតែអ្នកខ្លះណាដែលស្រួលមែនទែនសឹងតែអត់ដែលប៉ះដីម្ដងផងអ្នកខ្លះញាតិញោមជឿចឹងហ៎ជឿចឹងហ៎ណាអ្នកខ្លះដែលគេមានបនមែនទែនសឹងថាអត់មានដើរជាប់ដីអីទេណាជើងគេណាចុះដើរចេញតែពីផ្ទះចូលយានចំណេះចេញពីយានចំណេះវាអត់មានដើរក្នុងដីអីប្រឡាក់អីនេះវាសឹងថាអត់មានជើងជាន់ដីអ្នកខ្លះហើយឃើញអ្នកខ្លះកូនអ្នកខ្លះគេកើតមកគេមានទ្រព្យមានបនគេកើតមកជួងកាលខ្លះចងដៃខ្សែកនាឡិកាខ្លះចងដៃផ្ទះវិឡាខ្លះមិនតាន់ចេះបើកឡានគេចងដៃឡានដប់គ្រឿងទុកដែរឃើញទេអាឯងរស់ស៊ីចងងាប់ព្រោះតែម៉ូតូមួយកាចាស់ជិះបានផងឃើញទេវាខុសគ្នាមិនក៏វាមិនដូចគ្នាអាហ្នឹងហើយគេហៅថាជាបនជាកុសលរបស់មនុស្សយើងវាខុសគ្នាអញ្ចឹងណាអញ្ចឹងចង់និយាយថាបនហ្នឹងអញ្ចឹងណាអញ្ចឹងធ្វើពីក្មេងទៅបានបនច្រើនដល់តែធ្វើរហូតដល់ចាស់ទៅជាតិក្រោយតាំងពីកើតតថ្ងៃស្លាប់ហ្នឹងគឺបានសេចក្តីសុខរហូតទៅអញ្ចឹងបើយើងចង់សុខចង់ល្អធ្វើបនរហូតទៅពីក្មេងទៅកុំចាំដល់ចាស់ព្រោះបនអត់មានប្រកាន់ចាស់ប្រកាន់ក្មេងទេពុទ្ធបរិស័ទយើងទេអ្នកប្រកាន់ប្រហែលអត់មានប្រកាន់ទេហើយក៏អត់មានប្រកាន់ជាតិសាសនាទេសេចក្តីល្អធ្វើបានគ្រប់គ្នាទាំងអស់អត់មានប្រកាន់ជាតិណាសាសនាអីអត់មានសេចក្តីល្អគឺធ្វើគ្រប់គ្នាកាលណាគ្រប់សង្គមជាតិប្រទេសគ្រប់ប្រទេសទាំងអស់ធ្វើសេចក្តីល្អបន់ហ្នឹងគឺសំដៅទៅលើសេចក្តីល្អហ្នឹងហ្មងបើគ្រប់ប្រទេសគ្រប់ជាតិសាសទាំងអស់រួមគ្នាធ្វើសេចក្តីល្អក្នុងសង្គមពិភពលោកទាំងមូលគ្មានសេចក្តីអាក្រក់ទេមនុស្សរស់នៅដោយសុខសាន្តហើយមិនភ័យមិនខ្លាចមិនកើតទុក្ខទេអញ្ចឹងបានគេខំប្រឹងអប់រំគេខំប្រឹងបណ្ដុះបណ្ដាលបង្កើតច្បាប់ផ្សេងៗដើម្បីឲ្យមនុស្សធ្វើសេចក្តីល្អអញ្ចឹងបានក្នុងច្បាប់សាសនានេះសំខាន់ណាគឺក្នុងគោលដៅអប់រំសីលធម៌ចរិយាធម៌របស់មនុស្សឲ្យរស់នៅមានសេចក្តីសុខកុំឲ្យបៀតបៀនគ្នារស់នៅដោយការមេត្តាស្រឡាញ់រាប់អានគ្នានេះហើយជាបញ្ហាបុណ្យកុសលណាញាតិញោមពុទ្ធបរិស័ទចូលសូមអនុមោទនាអញ្ចឹងសរុបមកវិញថាអញ្ចឹងអ្នកពូធំទូលត្រៃបានទេថាទូលបានឲ្យតាដាលទូលកើតទូលទៅកុំតាដាលក្រែងលើគេថាអញ្ចេះទេទូលមិនកើតដោយសារអីព្រោះធម្មតាអ្នកមានផ្ទៃពោះក្រែងវាលើកធ្ងន់វាមិនកើតលើកដៃលើកជើងវាមិនបានមែនទេនិយាយចឹងណាធ្លាប់មានពោះមានពងអញ្ចឹងហ៎បើថារឿងថាទូលមិនបានវាអត់មានទេវាគ្រាន់តែថាអើក្រែងឯងមានពោះមានពងអីចឹងទៅទូលធ្ងន់វាមិនកើតលើកដៃលើកជើងបោះចុះបោះឡើងទៅក្រែងវាមិនស្រួលមានអញ្ចឹងទេប៉ុន្តែរឿងថាធ្វើបុណ្យកឋិនបានវាអត់មានច្បាប់ណាចែងថាធ្វើបានទេហ្នឹងស្ដាប់ឲ្យតាន់ហ្នឹងបញ្ជាក់ឲ្យច្បាស់ធ្វើបានអត់ទាស់ខុសអីទេបើថាដើរលេងលេងគេទៅមានប្តីជួយកាន់ដាក់ទូលឲ្យអញ្ចឹងទៅឯងដើរខ្លើនតិចគេទៅក៏បានបុណ្យដែរវាមានទាស់ខុសអីអោក្មេងក៏ចឹងទូលត្រៃបានទូលទៅវាមានតែទាស់ខុសអីបនកសាលអត់មានប្រកាន់ក្មេងប្រកាន់ចាស់ហើយទេអាចធ្វើបានទាំងអស់គ្នាអញ្ចឹងសរុបមកវិញថាក្មេងក៏ដោយចាស់ក៏ដោយកំឡោះក៏ដោយកំមុំក៏ដោយអ្នកពោះធំក៏ដោយធ្វើបនកឋិនបានទាំងអស់គ្នាអត់ទាស់ខុសអីទេហ្នឹងបញ្ជាក់ឲ្យច្បាស់កន្លែងហ្នឹងកុំឲ្យសង្ស័យមួយទៀតមានអ្នកសួរថាតើមានលុយប្រមាណធ្វើបនកឋិនកើតថាអត់មានចាំបាច់មានប្រមាណធ្វើកើតហើយមានប្រមាណធ្វើប៉ុណ្ណឹងទៅ
មានតែ 10,000 ខ្មែរក៏ធ្វើកឋិនបានដែរអីស្រួលដល់ប៉ុណ្ណឹងផងបន់កឋិនអញ្ចឹងមានប្របាអីបើឯងមាន 10,000 ខ្មែរទិញតែស្បង់មួយទៅហើយកឋិនគេទៅមានលុយច្រើនទិញថែមចពោមួយទៀតទៅមានច្រើនតិចទិញសង់គេដីមួយទៀតទៅអបសាលលុយច្រើនតិចអាចថែមសក្កត់ត្រៃ 100,000 ទៀតទៅបើច្រើនទៀតថែម 200,000 ទៅវាបន់អញ្ចឹងតាមានកំណត់ហើយចោះឃើញថាបន់វត្តគេខ្លះត្រៃមួយត្រូវកំណត់50លាន1000ដុល្លារចុះអាហ្នឹងមិនអាហ្នឹងអ្នកកំណត់ចង់បានលុយគេជាកំណត់អញ្ចឹងហ្នឹងដាក់កម្រិតដាក់កំណត់ទាគេប៉ណេះទាគេប៉ណោះប៉ុន្តែនិយាយពីរឿងបន់នេះអត់មានទាប៉ណេះប៉ណោះទេអត់មានប្រកបវិជ្ជាអីទេតាមសធាតាមធនធានដែលខ្លួនមានអត់មានថាអូដល់តែត្រៃធំមួយហ្នឹងដល់តែមានលុយ1លានរៀលបានអាចធ្វើត្រៃធំបានអត់ទេអត់មានទេអត់ដូចយើងទាំងអស់គ្នាកឋិនរួមគ្នាទាំងអស់នេះអ្នកខ្លះមានត្បកស្បង់មួយខ្លះលៀងមួយខ្លះត្រៃមួយបាទឆាត់អីចឹងទៅខ្លះអត់ទេក៏មានតែ5រៀលចូលកឋិនរួមគេក៏ទៅជាបន់កឋិនរួមចំណែកបន់ដែរវាមានតែទាស់ខោអីវាគ្រាន់ថាយើងមានធនធានរៀងច្រើនតិចតិចយើងរួមគ្នាបងប្អូនធ្វើត្រៃធំមួយអីចឹងទៅវាអត់ទាស់ខោអីទេឆ្នាំហ្នឹងអត់លទ្ធភាពទិញត្រៃធំទេទិញតែបានមួយកណាត់ត្រៃហ្នឹងក៏បានវាមានតែទាស់ខោអីបើអត់ណាបានតែស្បង់មួយក៏បានវាអត់ទាស់ខោទេបន់កឋិនស្រួលស្រួលប៉ុន្តែយើងនេះវាចេះតែដាក់កម្រិតវាមកតែពីចង់បានលុយច្រើនពេកលោភលន់ច្រើនពេកអាហ្នឹងគេដាក់កម្រិតគេទាលុយគេថាបន់ទាលុយនេះបន់ទាលុយដាក់តែដាក់កម្រិតទាអាហ្នឹងវាអត់ត្រូវជាទួបន់កឋិនទេញាតិញោមពុទ្ធបរិស័ទណាអត់ទេអញ្ចឹងហើយបានមណ្ឌលកមសណនេះដូចញាតិញោមពុទ្ធបរិស័ទនៅឆ្នាំនេះអ្នកកមសណអញ្ចឹងធ្វើកឋិនច្រើនដែរណាក៏ឆ្នាំនេះអាត្មាសូមអនុមោទនាហើយណាអ្នកកមសណនេះព្រោះរាល់ឆ្នាំមកអ្នកក្រៅមកធ្វើបន់បានច្រើនជាងអ្នកកមសណយើងណាប៉ុន្តែឆ្នាំនេះអ្នកកមសណយើងបានច្រើនតែពាក់កដាលម្នាក់អាចស្មើគ្នានេះបានណាអាត្មាសូមអនុមោទនាទាំងអស់គ្នាណែបន់នៅចិត្តចដាចិត្តបកាយរបន់ឃើញខ្លះទៅបន់អ្នកសុកក្រៅដល់អាប្រាំងដល់អាមេរិកកាំងដល់អូស្ត្រាលីគេមកយកបន់ដល់មណ្ឌលកំសណតែអ្នកនៅក្បែរអញ្ចឹងកំសណរបន់ឃើញអាត្មាយ៉ាឆ្ងល់ណែបានថាអានេះវាដោយសារមិនយល់ទេមិនបន្តអីទេដោយសារទី1មិនយល់ហើយមិនព្យាយាមសិក្សាស្វែងយល់អញ្ចឹងទៅតាមពិតស្រួលនៅចិត្តនឹងផងស្រួលធ្វើបន់កសោហើយមណ្ឌលកំសណមិនតែតាមហាមខាត់អីញាតញោមណាមកធ្វើបន់កឋិនក៏មកទៅមិនតែហាមខាត់អីអូឆ្នាំនេះបានហ៎ខាងកាស៊ីណូចិនមកមិនតែហាមខាត់អីមកទទួលដល់ទាំងអស់ចង់ធ្វើប្រមាណនេះគាត់ពីអ្នកដីប៉ុនហ្នឹងហើយឃើញទេគាត់មិនចេះខ្មែរមួយម៉ាត់ផងក៏គាត់មកធ្វើបន់កឋិនដែរមិនគួរខ្មាស់គាត់ទេនិយាយណាមែនទេណាធ្វើត្រៃធំមួយធ្វើលៀងមួយពីអ្នកប្តីប្រពន្ធយមើស្អែកដង្ហែអែងអើយទៀតណាមែនទេគេធ្វើបន់យកបន់កើតហើយឯងនៅស្រុកខ្មែរនេះធ្វើមិនកើតអីណោះញាតញោមពុតបោសាត់ខ្លះនៅដល់ស្រុកក្រៅចង់មកធ្វើបន់កឋិននោះធ្វើមិនបានផងដោយសារនៅឆ្ងាយតវល់មិនសូវសម្បូរវត្តដូចស្រុកខ្មែរហើយតវល់ការងារផងខ្លះនោះគេសុកចិត្តផ្ញើបច្ច័យមកធ្វើម៉េចឲ្យបានបន់កឋិនមកនេះពាក់កដាលកឋិនយើងនេះភាកច្រើននេះអ្នកសុកក្រៅផ្ញើត្រៃមកឲ្យចាត់ចែងនេះម្ចាស់អត់មកទេឲ្យធ្វើឲ្យគេនៅដល់ក្រៅផងគេនៅតែផ្ញើមកក៏យកបន់កើតតែឯងធ្វើកើតដោយខ្លួនឯងក៏ធ្វើមិនបានតែនេះវាយើងគួរគិតណា
គូគិតពិចារណាទាំងអស់គ្នាកន្លែងហ្នឹងនឹងខំប្រឹងបំពេញបុណ្យកុសលទាំងអស់គ្នាប៉ុន្តែទោះបីយ៉ាងណាក៏ដោយហើយឆ្នាំនេះឃើញថាញាតិញោមពុទ្ធបរិស័ទយើងបានរួមគ្នាបានច្រើនមកតាមយើងសរុបមិញមកនេះយើងឃើញថាត្រៃធំហ្នឹងបានជាង20ដែរ26ហ្នឹងតលុនមែនទេណា26សរុបនឹងត្រៃលៀងទៀតហ្នឹងវាចូលក្បែរ740ហ្នឹងណា740ហើយរឿងថវិកាហ្នឹងតាមសទ្ធាញាតិញោមពុទ្ធបរិស័ទទេម្ចាស់ត្រៃមួយមួយហ្នឹងអត់មានកម្រិតហ៎ទៅសកត់ត្រៃប៉ណេះម៉ឺនប៉ណេះពាន់អត់ទេមានសទ្ធាខ្លួនឯងប៉ណាចូលប៉ណ្ណឹងទៅតាមធនធានបើមាន10ម៉ឺនខ្មែរឲ្យចូល5ម៉ឺនខ្មែរទុក5ម៉ឺនជីម៉ូតូជីឡានផ្ទះវិញទៅមិនមែនទៅទាស់ខោអីមែនទេបើថាអញចង់យកប័ណ្ណច្រើនតែមាន10ម៉ឺនចូល10ម៉ឺនអស់ទៅវិញអត់អីចាក់សាំងម៉ូតូអីបដាងប់អើយកុំធ្វើប័ណ្ណអញ្ចឹងព្រះលោកថាគេហៅថាសម្យជីវិតាស្មើធ្វើបន់ពាក់កដាលទៅសម្រាប់ចិញ្ចឹមជីវិតពាក់កដាលទៅដូចអ្នកខ្លាអ្នកខ្លាធ្វើបន់ចពាក់គេចង់បានបន់ច្រើនពេកទៅចងការគេធ្វើបន់ម្ដងឲ្យវាហមហានធ្វើបន់ឲ្យចងកតែហ្មងចពាក់គេណាចង់បានបន់ច្រើនហើយខ្លាថាអញធ្វើបន់ម្ដងឥឡូវបន់ជួយធ្វើបន់ឲ្យផ្សងចាក់ឆ្នោតម្ដងឲ្យត្រូវចៃលុយគេសិនធ្វើបន់ដល់ចាក់វាមិនត្រូវវាន់កតែហ្មងអានេះធ្វើបន់ស្លាប់ឯងអានេះមិនមែនធ្វើបន់រួចទេមែនអញ្ចឹងទេនឹងស្ដាប់ឲ្យតន់ណាអញ្ចឹងព្រះមិនសំដាយយើងធ្វើអញ្ចឹងទេលៃលោកបនកុសលលះវិលះឲ្យប៉ុន្តែលះហ្នឹងឲ្យវិយលមានបញ្ញាផងព្រះលោកថាធ្វើបនប្រកបដោយបញ្ញាទើបបានបនច្រើននឹងជំរាបជូនអញ្ចឹងយើងប៉ុណ្ណេះចោះកិច្ចការងារបនកឋិនហើយក៏សូមអនុមោទនាម្ចាស់កឋិនទាំងអស់ណាដែលបានជួបជុំគ្នាបំពេញបនកឋិនឲ្យថ្ងៃស្អែកយើងជួបជុំគ្នាទៀតទាំងអស់គ្នាហើយយើងនឹងសរុបនៃការហែអង្គកឋិនទានរបស់យើងមកមួយរសៀលស្អែកហើយញាតិញោមពុទ្ធបរិស័ទនៅខាងស្រុកក្រៅក្តីណាគាត់ណាអ្នកស្រុកក្រៅតាមដានណាខ្លះនៅធ្វើការនៅផងឆ្លៀតតាមដានឡាយកឋិននឹងផងអាណាអ្នកស្រុកក្រៅហើយយើងនេះនៅឯនេះបានស្ដាប់ផ្ទាល់បានធ្វើបន់ផ្ទាល់ណាសំណាងណាណាអ្នកនៅស្រុកក្រៅទៅបើថាមកបានមកឥឡូវហ្នឹងជាយន្តហោះមកដល់ភ្លៀងនោះមកភ្លៀងហ្នឹងបើវាមកមិនបានខ្លះនឹងបាននោះអនុមោទនាថ្វាយអង្គមសាធុពនីងមកនេះហើយឥឡូវនេះវាបានហើយល្អដែរសម័យ Facebook នេះគឺស្រួលហ่ะនៅដល់ណាកាហែងណាក៏អាចមើលគ្នាឃើញអាចបំពេញបុណ្យកសលកើតអញ្ចឹងវាអាស្រ័យទៅយើងមានបញ្ញាអញ្ចឹងសម្រាប់កិច្ចការងារកឋិនថ្ងៃនេះគ្រាន់តែបញ្ជាក់ប៉ុណ្ណេះចុះហើយសូមបញ្ចប់ចុះមកទៅយើងម៉ោង8ហើយប៉ុណ្ណេះចុះហើយមុននឹងបញ្ចប់នៅកម្មវិធីបុណ្យសម្រាប់ល្ងាចនេះសូមលើកឡើងបុណ្យកុសលដែលកើតឡើងពីកុសលចេតនាញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលបានរួមគ្នាបំពេញជាអង្គកឋិនទានក្នុងទីមណ្ឌលវិបស្សនាទាំងក្នុងនិងក្រៅប្រទេសទាំងអម្បាមានម្ចាស់សទ្ធាទាំងអស់ក៏សូមបានចំណាយធម្មទានអមិសទានក៏ដូចជាអានិសង្កឋិនសូមសម្រេចដល់ប្រការណាមយីលោកតាពុទ្ធបរិស័ទម្ចាស់សទ្ធាទាំងអស់សូមអានិសង្កឋិនទាំង5ប្រការសូមសម្រេចបរិបោដែលមានសរុបតាសវណ្ណតាសសន្ឋានាចក្រវត្តរិជាហេតុខុបពជាចូលកើតមានដល់អ្នកគ្រប់គ្នាម្យ៉ាងទៀតបនកសលនេះក៏សូមសម្រេចដល់បពការជនមេដាបិតាជាដូនជីតាញាតិកាក្នុងសង្សារវត្តទាំងអស់ព្រមទាំងគ្រូពជាយាចាញាតិមិត្តព្រមទាំងពពួកទេវបុត្រទេវធីតាសមណវរៈសង្ឃសមណសង្ឃទាំងអម្បាមានក៏ដូចជាមហាវរៈស័ក្តិគ្រប់ចំណាំយុទ្ធជនយុទ្ធនារី
ដែលបានពលីក្នុងបព្វហេតុជាតិនិងសាសនាក៏សូមឲ្យបានទទួលចំណាយផ្លានិសង្ឃបុណ្យនេះហើយក៏ដូចជាពពួកទេវបុត្រទេវធីតាទាំងឡាយក៏សូមអនុមោទនាត្រេកអរហើយនៅបុណ្យកុសលញាតិញោមពុទ្ធបរិស័ទបានបំពេញក្នុងថ្ងៃនេះក៏សូមជួយអភិរក្សថែរក្សាម្ចាស់បុណ្យម្ចាស់សទ្ធាគ្រប់គ្នាសូមទេវតាទាំងឡាយក្នុងទិសទាំង8ជួយអភិរក្សថែរក្សានៅសប្បុរសទាំងឆ្ងាយទាំងជិតទាំងអស់សូមឲ្យបានសម្រេចរាល់កិច្ចការទាំងពួងសូមឲ្យបានប្រាសចាកទុកប្រាសចាករោគប្រាសចាកភ័យបាននៅសេចក្តីសុខគ្រប់គ្នាម្យ៉ាងទៀតដល់អំណាចផ្លានិសង្ឃដែលប្រកាសណាលីលោកតាជាពិសេសម្ចាស់សទ្ធាដែលបានបំពេញនៅបុណ្យកុសលថ្ងៃនេះនិងថ្ងៃស្អែកក៏សូមបុណ្យកុសលទាំងអស់នេះជួយជ្រោមជ្រែងក្នុងបច្ចុប្បន្នជាតិនេះសូមឲ្យជួបប្រទះតែសេចក្តីសុខជួបប្រទះតែជនសមាទិដ្ឋិជនសប្បុរសកល្យាណមិត្តជនជាអសប្បុរសសូមឲ្យបរវាសជាឆ្ងាយសូមឲ្យខ្លាញ់មកជាមិត្តសូមឲ្យប្រាសចាកសឹកសត្រូវគ្រប់ទិសទាំង8ម្យ៉ាងទៀតអន្តរទៅក្នុងអនាគតជាតិខាងមុខសូមឲ្យកើតតែក្នុងត្រកូលសមាទិដ្ឋិសូមឲ្យកើតជួបតែជនជាសប្បុរសហើយជាពិសេសសូមឲ្យជាអ្នកតាំងនៅក្នុងសេចក្តីល្អមានសមាទិដ្ឋិរហូតឧបនិស្ស័យជាទីបំផុតបានសម្រេចនៅគុណធម៌រួចចាក់ទុកគ្រប់គ្នាគ្រប់អង្គទៅអង្គអនុមោទនាអនុមោទនាធម្មទានបុណ្យកឋិនទាំងអស់គ្នាអនុមោទនាអាយ៉ាងធម្មទេសនាពធទេសនាសមតាក៏សន្មតបញ្ចប់តាមកាលវេលាតែប៉ុណ្ណេះឯងអេវ៉ាំងអនុមោទនីអតនាគេនវន្តេទាំងបរិបទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាសូមផលនៃចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះផលនេះចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេច